តោះយើងសិក្សាបន្តទៀតជាមួយនឹងការរៀនកាត់តវីដេអូវគ្គ3ជាមួយកម្មវិធី Camtasia វគ្គនេះខ្ញុំចង់បង្ហាញតកតងទៅនឹងសំឡេងម្ដងយើងអាចបញ្ចូលសំឡេងនិងលុបសំឡេងបានដោយបញ្ចូលបាត់ផ្លេឬក៏បញ្ចូលចម្រៀងអញ្ចឹងមានវីដេអូឬក៏ចម្រៀងខ្លះសំបីតែយើងថតរូបក៏ដោយក៏វាឧទាហរណ៍ពេលដែលយើងជាប់ចម្រៀងឥឡូវឧទាហរណ៍វីដេអូមួយនេះដងឯខួបកាសាណូចុះចាំតិចវីដេអូនេះវាបត់នេះបត់នេះចាំស្ដាប់ហ៎បត់ហ្នឹងផុសក្នុងហុង YouTube អាចជាប់បត់ហ្នឹងអាសកវ៉ាផ្កាអីហ្នឹងបត់ហ្នឹងផុសដឹងតែជាប់តែម្ដងអញ្ចឹងឥឡូវអវីដេអូមួយនេះកន្លែងនេះបត់ចម្រៀងដែលយើងគិតថានេះយើងអត់ចង់បានទេយើងដាក់បត់ play ផ្សេងអញ្ចឹងកន្លែងនេះយើងអាចចុចលើ audio ចុចពាក្យថា silent ក៏បានដែរគឺបាត់ឃើញបាត់ដែរឬក៏មួយទៀតបើយើងចង់យកចម្រៀងនឹងចេញពីនៅក្នុងនឹងទុកប្រើទៅឬក៏កាត់ដាក់កន្លែងផ្សេងអញ្ចឹងនេះចម្រៀងមួយនេះយើងមកស្ដាមទៅលើវាយកពាក្យអីគេនេះឃើញទេយើងបានរូបភាពមួយនឹងសម្លេងនេះសម្លេងឥឡូវនេះគឺសម្លេងយើងយកទៅដាក់ណាក៏បានដែរចង់ប្រើសម្លេងហ្នឹងនៅកន្លែងណាក៏បានដែរហើយនេះគឺរូបភាពសតអត់មានសម្លេងទេណាតែបាទនេះគឺសម្លេងដែលបត់ចម្រៀងមិញហ៎ឥឡូវឧទាហរណ៍ខ្ញុំផ្ដាច់វាចេញចឹងហើយខ្ញុំលុបចោលក៏បានឬក៏យើងយកមានកន្លែងខ្លះយើងថតយើងត្រូវការសម្លេងវាដែរដើម្បីដាក់កន្លែងបញ្ចូលផ្សេងចឹងក៏យើងអាចយកសម្លេងហ្នឹងទៅបញ្ចូលឲ្យផ្សេងបានដែរតែនេះយើងលុបចោលដោយសារសម្លេងនឹងវាជាប់បទចម្រៀងនឹងផុសអាចនឹងជាប់អញ្ចឹងយើងត្រូវការចម្រៀងយើងអាចចូលទៅកន្លែង credit យើងហ្នឹង create credit បទចម្រៀងឥឡូវយើងជ្រើសឥឡូវថាខ្ញុំយកពពួកឆាត្រានចុះចម្រៀងនេះប្រហែលជាវា free ជាធម្មតានៅក្នុងនេះភាគច្រើនវា free ហើយវាឲ្យយើងយកចម្រៀងនឹងបញ្ចូលមាននីតិរបស់វាបញ្ចូលទៅដាក់ក្នុងវីដេអូយើងដើម្បីកុំឲ្យស្ងាត់វីដេអូដោតវីដេអូមួយនេះអេបត់មួយនេះចាស់ខ្ញុំដោតឡូតចាំតិចយើងយកចម្រៀងនឹងទៅបញ្ចូលចាស់នេះឥឡូវយើងមកមើលតទៀតត្រង់ចំណុចមួយទៀតវីដេអូវគ្គនេះខ្ញុំបង្ហាញនៅចំណុចនេះមួយទៀតឲ្យមើលឲ្យតាន់ចាំតិចវីដេអូនេះយើងគិតថាមើលទៅដូចវិញលឿនយើងអាចឲ្យវាជឺតណា play រៀងជឺតក៏បានដែរឥឡូវវីដេអូនេះខ្ញុំឲ្យរៀង play រៀងជឺតបន្តិចចុះយើងអាចចុច speed នេះនេះកន្លែងឧទាហរណ៍100ជាមួយខ្ញុំយើងមើលកន្លែងនេះសាកសានចេះវាមានមើល speed ឥឡូវឧទាហរណ៍ខ្ញុំយក90មើលតើអញ្ចឹងមើលចឹងអត់ដឹងយកម៉ៅដាក់ឡើងនេះត្រឹមនេះចឹងចាំខ្ញុំយក90ហ៎មានន័យថាវីដេអូហ្នឹងគឺវាលើសដល់អ្វីណែអញ្ចឹងពេលដែលវីដេអូហ្នឹងគឺរៀងយឺតជាងមុនហ្នឹងតែអ្នកនិយាយក៏រៀងអ្នកនិយាយក៏រៀងវល់ដែរហើយវីដេអូហ្នឹងរៀងយឺតតិចហើយដោយសារតែពេលខ្លះទូរស័ព្ទខ្ញុំចូលទូរស័ព្ទថតអញ្ចឹងវារៀងកើហើយញ័រយើងអាចយកវីដេអូហ្នឹងយឺតបន្តិចទៅប៉ុន្តែមានប្លង់ខ្លះយើងចង់ឲ្យវាយឺតមែនទែនស្មើណាឧទាហរណ៍ចាំតិចនេះចាប់ពីប្លង់នេះមកឥឡូវចាប់ពីប្លង់នេះ
អាចស្កប់មកឬក៏យើងយកតែរូបភាពក៏បានដែរយើងបដាច់សម្លេងចេញសិនបាច់ចេញណាណាបដាច់ចាំនេះហើយខ្ញុំយកតែរូបភាពត្រឹមនេះកាត់រូបភាពអាសម្លេងនឹងដែររូបភាពមួយនេះឥឡូវខ្ញុំយក speed រូបភាពហ្នឹងយកដល់50អញ្ចឹងយើងមើលណាហ៎សម្លេងហ្នឹងដើរសម្លេងនេះដើរនឹងដែរឡាតែបើអារូបភាពនេះគឺយឺតយឺតមែនតើយឺតដល់ចំកន្លែងនេះហ៎រឿងយឺតណាកន្លែងហ្នឹងគឺវាយឺតតែម្ដងតែបើចង់ឲ្យយឺតជាងហ្នឹងទៀតដាក់ speed ឲ្យខ្លាំងមក30ហ្នឹងមកវាមិនវើលកាន់តែយឺត slow យ៉ាងដល់ scope អញ្ចឹងណាតែសម្លេងហ្នឹងចាក់ download មកចាំដែរនេះអូខេ download ចប់ហើយឥឡូវខ្ញុំយកបទចម្រៀង download ហ្នឹងយកមកអូខេបទចម្រៀងមួយហ្នឹងឥឡូវខ្ញុំយកមកដាក់ទី1នេះកន្លែងនេះព័ន្ធសល់ចម្រៀងតើអាចយកមកដាក់កតុយនេះក៏បានយកចម្រៀងនេះលោកនេះចាំកុំឲ្យលើយកមកដាក់កតុយនេះដែរតាមបើវាទៅ slow ទៅទៅវីដេអូនេះចង់ឲ្យ slow យឺតជាងនេះតិចទៀតក៏បានចឹងមកថយឲ្យអស់មក speed នេះដាក់មកហើយយឺតមែនតែនដែរតាមនេះមកបបចោលទៅជាប់ចម្រៀងមានពេលខ្លះយើងជាប់ចម្រៀងអីតខុសទៅបំលអត់ជាប់ copyright ណាស់ចាំបើអានេះចម្រៀងនេះយើងចូលទៅចម្រៀងយើង download ក្នុងនេះអញ្ចឹងអត់អត់អីទេ download នៅក្នុង create នេះវាអីយ៉ាងផុសបានតោះដូចគ្នាហ្នឹង render មក save as save ជីកសិនមកបើឡូវាឡូតឲ្យយើងស្រួលប្រើវា01 02 110 03ហ្នឹងវគ្គ3ហ៎វីដេអូ background ខ្ញុំចង់បង្ហាញអីទៀតនិយាយរួមដោយរៀងចង់ដោយ
ទៅបាន3វគ្គប៉ុន្តែស្ទើរតែចង់អស់ហើយអញ្ចឹងវគ្គក្រោយប្រហែលជានៅបន្ថែមចំណុចខ្លះខ្លះតិចទៀតបើសិនជាខ្វះខាតហើយបើសិនបើមានងល់អីអាចខមមិនក្រោមវីដេអូនឹងបានណាចំណុចណាដែលឆ្ងល់អីអាចខមមិនក្រោមបានអត់បើតែខ្ញុំមិនចេះច្រើនតែខ្ញុំអាចប្រាប់ណែនាំបានតើតោកម្មវិធីមួយហ្នឹងកម្មវិធីមួយហ្នឹងវាមានអន្តរភាពល្អដែរនេះយើងអាចរិកខតក៏បានពុករិកខតដែរ10នាទីនេះនិយាយរំវាឲ្យវាអាចធ្វើឲ្យយើងងាយស្រួលក្នុងការដែលប្រើប្រាស់ក្នុងការកាត់តវីដេអូរបស់យើងប្រើកម្មវិធីផ្សេងផ្សេងវាគ្រឿងបបាក់ណាហើយកុំភ្លេចចូលទៅ channel ខ្ញុំវាយពាក្យបងនេះណាសក់ខ្មែរក៏បានអង់គ្លេសក៏បានដែរអញ្ចឹងមកអញ្ចឹងខ្លៃអាប់ឡូតនេះ channel មួយនេះកុំភ្លេច subscribe ផងលុយ subscribe ផង stop video សិនអានេះមិន subscribe ព្រោះខ្ញុំចុចមើលខ្លួនឯងវាវីដេអូខ្ញុំបានផុសនេះវគ្គ1វគ្គ2ហើយវីដេអូមួយនេះគឺជាវគ្គ3តិចទៀតខ្ញុំនឹងផុសចូលក្នុងវគ្គ3វីដេអូមួយនេះហើយប្រហែលជាវគ្គ4នៅបន្ថែមតិចតួចព្រោះកម្មវិធីនេះយើងសិក្សាវាមិនបានវាមិនច្រើនដល់ថ្នាក់បាក់រៀនទេតែ3វគ្គចង់អស់បាត់ហើយហើយយើងអាចយកមកកាត់តដូចងាយបាត់ចាំបន្តិចវានៅ render ចប់ខ្ញុំនឹងបង្ហាញហើយដូចនិយាយខាងដើមបើសិនជាមានចងល់អីចង់សួរអាច comment ពីក្រោមវីដេអូបានហើយពេលខ្លះឆ្ងល់ថាហេតុអីនាទីនេះនាទីវីដេអូ10នាទីឬក៏10នាទីជាងខ្ញុំគួរតែ stop ឬក៏គាត់ដឹងហើយចាំបាច់ទុកវីដេអូវែងហើយនិយាយយូរទៅអីអូខេកំពិតពេលដែលយើងផុសវីដេអូក៏វាមានវាល្អមួយយ៉ាងដែរនៅពេលដែលនាទីយើងចាប់លើសពី10នាទីឡើងទៅបើសិនវីដេអូយើងហ្នឹងក្រោម10នាទីគឺនៅក្នុង YouTube ចឹងយើងមិនអាចយើងពិបាកក្នុងការកំណត់បើសិនជា channel យើង monetize បានចឹងយើងពិបាកក្នុងការកំណត់តែបើ10នាទីឡើងដល់15អញ្ចឹងវាល្អយើងអាចកំណត់មុនថៃបាន2-3 clickអញ្ចឹងទៅអញ្ចឹងបានវីដេអូពេលច្រើនគឺខ្ញុំតែងតែផុសវាអញ្ចឹងឧទាហរណ៍វីដេអូមួយនេះអញ្ចឹងឃើញ11 13អញ្ចឹងដល់11អញ្ចឹងតែបាទនេះវីដេអូវាខ្លីឯងអានេះ3ជាងអញ្ចឹងទៅអញ្ចឹងវីដេអូគឺរៀងឲ្យវារៀងវែងតិចទៅបើសិនជាខ្លីពេកវាអត់ងាយបានគ្រប់លក្ខគ្រប់ឯងតែឆានែលខ្ញុំដូចជាមិនទាន់គ្រប់ស្រួលបួលផងដោយ3ម៉ោងវាអត់ទាន់គ្រប់អូខេចាំហើយឥឡូវចាំមើលខ្ញុំផ្លេឲ្យមើលបន្តិចវិញមកដល់ហើយនេះគូកាស៊ីណូវីដេអូនេះវីដេអូគូកាស៊ីណូអញ្ចឹងក៏ចូលដល់ថ្ងៃទៀតហើយថ្ងៃទីខែ4ថ្ងៃទី13ដល់ថ្ងៃខូបកាស៊ីណូនៅប៉ោយប៉ែតទៀតហើយនេះអញ្ចឹងសល់មួយថ្ងៃទៀតដល់ថ្ងៃខូបហើយដល់ថ្ងៃផឹកស៊ីទៀតហើយអូខេអរគុណខ្ញុំបង្ហាញប៉ុណ្ណឹងបើសិនជាមានចងល់អីអាច comment សួរបានហើយចាំមើលវគ្គក្រោយខ្ញុំរកចំណុចអ្វីមួយមកបង្ហាញទៀត